ឬជ្រឹងពួនញុំឆ្លងដល់ជំរំចំការព្រួយស្រីវារួតប្រឹងរីទទួលប្រវេខ្លែតើរូបស្រីមិនឃើញថែមត្រាអូនដើរបែកគ្រូចមកលួចមើលមុំក្រុមដឹងខ្ញុំការពីរួមក្រុមពេញវេ